ស្រីនរគ្នាហើយថ្ងៃហ្នឹងខ្ញុំនឹងប្រាប់បងគ្នាអំពីរបៀបក្នុងការធ្វើឲ្យសក់យើងត្រង់អឺដល់ឃើញសក់ហើយនេះពងតាស្អាតនេះកញ្ញាស្អាតតែត្រឹមតែរយៈពេលប្រហែល3ទៅ5នាទីសក់យើងនឹងធ្វើឲ្យវាត្រង់មិនសិនចង់នឹងធ្វើឲ្យត្រង់ជាមួយបងគ្នាអូខេចាំអរគុណOkay, I'll go and jump up. Okay, come on. Goodbye.